ជំរាបសួរបងប្អូនអរគ្នាត្រង់ទូជាតែមួយនេះស្រាយតែ ថ្ងៃហ្នឹងមកសមនៅ start មរតកតេជោត្រៀមសម្រាប់ថ្ងៃទី10 performance half time show តែមួយភាសាតែមួយខ្មែរជាទេតែងជួយស្គមធាត់សពមកគឺជាគ្រួសារ អ្វីដែល challenge សម្រាប់ពួកយើងថ្ងៃនេះហ្នឹងគឺថាលើកទី1នៅ start មរតកតេជោអញ្ចឹងអត់សូវទៅបើមនុស្សច្រើនមិនអញ្ចឹងយើងអត់ទាន់ control អារម្មណ៍តែអីសំខាន់ឲ្យតែ confident យើងស្រែកបន្ទូគឺដើម្បីចូលរួមជាកម្លាំងជាការព្រួយផ្ដើមអ្នកទូអ្នកកំពុងរៀបទុំអ្នកនៅឆ្នេរកុំចាំរៀបក្រោមទងជាតិតែមួយភាសាតែមួយខ្មែរជាផ្ទះតែងជួយស្គមធាត់សក់ខ្មែរយើងគឺជាគ្រួសារហូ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  ចឹងទៅមិនឲ្យយើងចប់ពេលនេះយើងដល់ទីដើមយើងលេ បាទបាទជួយ គេដើរចេញដើរចូលស្អាត ចាំមកដល់ ចង់ឲ្យជួបគ្នានៅថ្ងៃស្អែកនៅក្នុងម៉ោងម៉ោង7ខ្ញុំសំដែងម៉ោងប៉ុណ្ណឹង7 ឥឡូវសមហើយណា តាម show សមហើយត្រូវ ឥឡូវសមហើយញ៉ាំជោគហើយចង់និយាយពីអារម្មណ៍តិចអារម្មណ៍គឺមានអារម្មណ៍ថារៀងភាក់ភាន់ភ័យភ័យមុននឹងលើកទី1តែលើកទី2អត់អីទេ confident មកវិញដឹងថាត្រូវនិយាយអីដឹងថាត្រូវធ្វើដៃធ្វើជើងមិនតែមុនហ្នឹងរៀងភ័យតែថ្ងៃមែនតែនភ័យពេកតែថ្ងៃមែនតែនហ្នឹង ready ហ្នឹង I'm giving all my best ដាក់អស់សមត្ថភាពដាក់ឯណាណីអញ្ចឹងទៅជួបគ្នានៅថ្ងៃទី10បាយបាយអ្នកនរគ្នាញ៉ាំទឹកផង។